អើ វេណេស៊ុយឡា ឥឡូវអាកូនចៅឆាវេសនឹងគឺនារីម្នាក់នឹងខ្លាចទៅជាប្រធានាធិបតីដោយម្សិលមិញយើងចោតយើងចោតទេណាប៉ិនប៉ិតយើងមិនដឹងទេថា CIA លេងជាមួយប្រាប់ចរចាមួយវាមុន ព្រោះអាត្រាំវាងាកទៅនិយាយជាមួយវ៉ាម៉ារីអូថាប្រាប់ថានិយាយមួយនាងនឹងហើយតែថាឲ្យនាងធ្វើប្រធានាធិបតីណាក្រោយឡើងនាងនឹងដើម្បីរក្សាកិត្តិយសខ្លួនឯងនាងនឹងប្រាប់ថានាងត្រូវការឲ្យដោះលែងមេរបស់គេត្រឡប់មកវិញ1 2 3នាងអត់មានចេះអត់មានយេប៉ុន្តែព្រមធ្វើតាមអាមេរិកគ្រប់យ៉ាងទាំងអស់ឲ្យតែដោះលែងមេរបស់វាមកវិញតែក៏គួរឲ្យជឿដែរពីព្រោះនាងនឹងប្រវត្តិនាងនឹងក៏មិនធម្មតាដែរ នាងនឹងតស៊ូតាំងពីបើស្រុកខ្មែរយើងដូចណែឧបនាយករដ្ឋមន្ត្រីម៉ែនសំអនអញ្ចឹងណាគឺតស៊ូតាំងពីកំមុំតាំងពីក្មេងរហូតដល់ពេលហ្នឹងគាត់តស៊ូរហូតនាងនឹងគឺអញ្ចឹងណា ចា នាងនឹងឈ្មោះអីគេអា ឈ្មោះ Delcy លោកគ្រូ Delcy Rodriguez អឺហ่า បាទ Delcy Rodriguez អូអើជួយស្បត់ដែរជួយ បាទលោកគ្រូម្សិលមិញស្បត់ បាត់ជាប្រធានដីអ ជាប្រធានាធិបតីស្ដីទី ប៉ុន្តែអាត្រាំប្រាប់ថានៅក្រោមការក្របក្រងរបស់ម៉ារីអូហើយនិងអារម្មណ៍រដ្ឋក្រសួងការពារជាតិ បាទ យល់អត់ទេមានន័យ run by USA USA ចា គ្រាន់តែនាងនឹងជាតុក្កតាមួយដែលធ្វើជាប្រធានមន្ត្រីដែលកុំឲ្យវាឆល់ឡោក្នុងប្រទេសទេទើបនាងនឹងចេញមកប្រកាសថាខ្លួនឯងអត់មានអីទេមួយពីរប៉ុន្តែបើអាមេរិកត្រូវការអីនាងឲ្យទាំងអស់វាដូចដូចណាដូចដូច ដូចបាទ តែដើម្បីការពារកិត្តិយសខ្លួនឯងដែលតស៊ូមករហូតមកជីវិតនេះទីបំផុតមកចុះចាញ់ត្រាំហើយរាប់អីជាមួយនឹងខ្មែរឲ្យមួយចែកុំនិយាយខ្មែរទើបកាន់ទុកឲ្យខ្លួនឯងខ្លួនឯងងាប់បាត់ទៅហើយឥឡូវថ្ងៃនេះណាអានឹងចែដោះស្រាយជាមួយណាគេដឹងហើយដោះស្រាយមួយប្រពន្ធដើមមើលមើលគិតតិចមើលដោះស្រាយមួយមួយប្រពន្ធដើមពេលមានប្រពន្ធចុងដោះស្រាយប្រពន្ធដើមហ្នឹង បងបកគលឡើងឯងទាំងអស់ អើហើយមិនទៀត មិនធ្វើដឹងអី កុំរវល់ពីរឿងបងអូនឯងចាត់ទុកថាបងងាប់បាត់ទៅហើយ អូសុភាពបរោះលាក់មុខអូខ្ញុំនិយាយក្នុងរឿង គេចង់និយាយអំពីធ្វើបីឲ្យគេចិត្តតិច ចា ថាជប់រវល់ពីបងទៅអូនឯងចាត់ទុកថាបងងាប់បាត់ទៅហើយយល់ មាន ឬឯងសោះនិយាយចឹងមួយប្រុស ទៀតអត់ផុតពីខ្ញុំសោះ ហើយអញនឹងមានអាណានិយាយជាមួយទេអាអានេះអញនិយាយគេថាអញខ្ទើយទេហើយអញចែចែទេអញបាអញ លោកគ្រូកុំអីចឹងលោកគ្រូ លួយវ៉ាន់តិចមើល លក់ មក ចា ខ្ជាយមុនខ្ជាយមុន អូ ខ្ជាយ ខ្ជាយមុនណាមកថាលក់នោះមុនចាខ្ជាយបងប្អូនប្រិយមិត្តនេះសាប់អានេះលាយមួយនឹងកាហ្វេខ្មៅឬក៏ទឹកក្តៅអ៊ុនៗបលឹមឡើងអូអានេះល្អហ្មងប្រិយមិត្តនេះសាប់បើទាំងផ្លូវភេទទៀតហ្នឹងមិននិយាយលេងណាទាំងពីរនាក់មើលហូបទាំងអស់គ្នាក៏ម្លាយមើលគ្នាទៅ ទៅភេទទៀតមិញจะបដិសេធ ចុះហ្នឹងគេរៀនតែទាំងអស់គ្នាហ្នឹង ផ្លូវ សិលធម៌ ផ្លូវភេទហ្នឹងមិនអាផ្លូវភេទ ផ្លូវភេទហ្នឹង ធ្វើឲ្យមិនធ្វើឲ្យមិន បង្កើតធនធានមនុស្សចំនួនក្រោយ វាជាអូខេអឺអានឹងវា ផ្លូ រឿង វភេទហ្នឹង សត្វលោកទេអាផ្លូវភេទហ្នឹងគឺរឿងចំណង រឿងចំណង រឿងកាមតណ្ហា ចា អើឲ្យវាបង្អានឹងវាទៅធ្វើម៉េចវា វា ធ្វើម៉េច ទៅធ្វើឲ្យយើងចង់គឺបាន ជួយ អ្នកខ្លះចង់តែអត់បាន អា ហឹម មានន័យថាម៉េចចង់ធ្វើបាន ចង់អត់បាន ធ្វើធ្វើអីគេ អូយដល់ពេលលោកគ្រូធ្វើអត់ដឹង អូនេះ អត់ទេលោកគ្រូស៊ូមែនទេ ចង់អត់បាន អូចង់ឲ្យប្រកាសម៉េចឲ្យប្រកាសម៉េចឲ្យគេយល់ទេ អឺចង់ខ្សោយផ្លូវភេទណាលោកគ្រូគាត់ អាផ្លូវភេទឲ្យម៉េច អត់អាចធ្វើអីកើតចឹងណា អញ្ចឹង ក៏ពេលខ្លះវាខ្សោយចឹងណា ថ្ងៃក្រោយឲ្យកុំភ្លើកានិកាលោកគ្រូសួរច្រើនពេកនេះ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  ហ្នឹងហើយហ្នឹង ចប់ ហើយ ភ្លើនេះភ្លើ ប្រិមត្តចិត្តលោកណា ថ្ងៃក្រោយបើគេសួរប្រាប់នេះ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  ចុះបើអត់មានមីក្រូនៅចិត្តដៃធ្វើម៉េ ហើយ ចចឹង មីក្រូនៅនឹងអត់ទេ មានចា នេះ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  មិនទៅទៅលោកគ្រូ អញលេងចឹងវិញអាសប្បាយចិត្តជាងអាឯងកុំលេងយោបាយចុយម្លាយមួយថ្ងៃមួយថ្ងៃដេកពិបាកចិត្ត ចាចឹងដូចដូច ធ្វើអត់ ថ អាធ្វើមើលអាធ្វើមើលធ្វើមើល តែមិនធ្វើជំនួស ធ្វើយេធ្វើយេ បើឲ្យខ្ញុំធ្វើដូចលោកគ្រូនិយាយមិញហ្នឹងឯង អើកុំធ្វើឯងកុំធ្វើ អត់ធ្វើទេ ធ្វើមើល លោកគ្រូទៅធ្វើម៉េចទេអៀនណា អើធ្វើអ អើចឹងបានដែរបាទ អូ my god មើលធ្វើឲ្យសមនេះមើលកុំសើចមើលធ្វើអាយធ្វើអាយធ្វើមុខមុខ sexy អើយមុខមុខរបៀបអារបៀបអារបៀបអារបៀប លោកគ្រូខ្ញុំជឿលោកគ្រូយូរឥឡូវសាមហើយ អត់ទេអត់ទេអញអញអញអត់ខ្វល់តាមសាទេតោះឥឡូវធ្វើឲ្យប្រិយមិត្តមើលអត់ធ្វើធ្វើអាអាមែនតើណាមែនតើអាការៈទឹកមុខឯងយ៉ាងម៉េចណាOK 1 2 3ខ្ជាយរបស់ចៃឲ្យធ្វើដើម្បីមេទេមេមេលក់ខ្ជាយដាច់បើអញមានប៉ុន្មានមុខឯដែរបើអាពួកឯងទាំងអស់ ចាខ្ជាយរបស់លោកគ្រូឆាអេគឺពេលដែលញ៉ាំទៅប្រិយមិត្តនេះស្ដាប់ចាគឺថា No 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 អីគេអីគេអីគេនេះនេះអីគេ អានេះអឺមកខ្ញុំធ្វើអត់កើតខ្ញុំធ្វើ ហើយធ្វើអានេះអានេះស្អីគេហ្នឹង អើយក្តៅខ្លួន ដល់មែន ចាបានហើយ ចាំចប់កម្មវិធីសិន ចប់កម្មវិធីចាំ មើលមើលលឿនឡើងចប់ឲ្យធ្វើកម្មវិធីទៅធ្វើម៉េច ខូខ្ញុំអៀនណា មកដៃពីរដៃពីរឥឡូវដាក់ដាក់ខ្ជាយចោលដាក់ខ្ជាយចោល ខ្ជាយចោល លក់ខ្ជាយដាក់ លក់ខ្ជាយដាក់ខ្ជាយចោលសិនទៅ វាត្រូវដៃមួយ បើសិនតែយើងញ៉ាំខ្ជាយហើយម៉េចអា អូឥឡូវយើងញ៉ាំខ្ជាយហើយ អាវាយែញ៉ាំធ្វើតាមហើយញ៉ាំវាយែមើលវាយែ ចឹង អើហើយយើងជួយតិចទៅយែអើ តែហ្នឹងហើយហ្នឹងហើយត្រូវហើយ ហើយទៅក្តៅមុខអីអញឆ្ងល់ហើយហ្នឹងគាត់ឲ្យធ្វើហើយធ្វើអីឲ្យមាន action ណាឃោសនាហើយដូច influencer គេឃោសនាម្ដង2 3000ហើយឃោសនាមួយខែបាន100មួយគ្រួយអូយសំទោស ជាស្នៃប្រិមិត្តផង ចាចឹងឥឡូវខ្ជាយ មែនអត់ បើចា ហើយឲ្យធ្វើការបកាច់អីហ្នឹង influencer គេធ្វើម្ដង2 3000ធ្វើតែមួយឈុតមួយឆាកមក15នាទីបាន2 3000ហើយធ្វើមកមួយខែបាន100ខ្មាស់គេអត់ទេ ខ្មាស់ មុខប៉ុណ្ណាដែរឥឡូវធ្វើមើលដើម្បីដូច influencer មកអោ ចុះមាន influencer ខ្លះអាខ្លះ មាន គេ អ្នកដាក់ spot អត់ចុះ ហ៎មានមានមាន ហើយមាន មានមាន អូបើមានធ្វើ ឥឡូវអើមានមានអ OK 1 2 3 action action បងប្អូនប្រិយមិត្តនេះស្ដាប់ជាទីស្រឡាញ់នៅពេលព្រឹកឡើងនៅពេលយប់មុនពេលចូលគេងប្រិយមិត្តនេះស្ដាប់ហែកកំប៉ុងខ្ជាយមកមួលតបមកបងប្អូនហែកវាមកទម្លុះវាចឹងតបមកដាក់គោឆុងចឹងមកយើងផឹក អូ yes yes បន្តមកទៀតយើងនឹងមានអារម្មណ៍ថាយើងនឹងមានអារម្មណ៍ថា អី the best and the world only one and you will say oh my god so yes oh yes សរុបម្សៅខ្ចីបើផ្លូវភេទមិនថាបរោះមិនថានារីញ៉ាំបានគ្រប់វ័យសំខាន់បងប្អូនស្ពឹកចុងប្រសាទដៃស្ពឹកចុងប្រសាទជើងចោលពោះឬក៏បងប្អូនប្រិមនីសមានអារម្មណ៍ថាទៅនោមហើយនិយាយទៅគឺដូចក្បាលរមណេខូចចឹងវាចេញអត់អស់ ប៉ុន្តែ ប៉ុន្តែ តែវាញ៉ាំ វា ហើយ ក្តៅផងអូនផងញ៉ាំម្សៅខ្ជាយរៀងរាល់ថ្ងៃបងប្អូនទទួលអារម្មណ៍ថាគ្រាន់តែមានអារម្មណ៍ចូលក្នុងបន្ទប់ទឹកពុបគឺ អើយទៅធ្វើអីក្នុងទឹក អាមិនក្នុងទឹក នោមអ្នកខ្លះ អាមិនទៅនោម អានោមញឹកង មែន នោមញឹកហើយវាតិចតិចមិនត្រូវញ៉ាំម្សៅខ្ជាយទៅវានោមឈូ វាអត់ប្រាប់អីវានោមផង ហើយហើយគេទៅបន្ទប់ទឹកនោម អូអូហើយទៅបន្ទប់ទឹក ខ្ញុំមិនដឹងថាតើថ្លៃផ្ទះខ្ញុំនៅធ្លាប់ទាគេនឹងគេឲ្យទៀតអត់ទេមើលទៅចាចឹងម្សៅខ្ជាយ My darling My darling what you want Now way ចឹងលោកគ្រូ You are over ចាចឹងគឺមកកំប៉ុងហ្នឹងតម្លៃ10ដុល្លារប្រិមត្តនិស្សិតតាក់តងទិញបានហើយបើល្មៀតនេះអូលេខ1ហ្មងបើ ណែណែណែ ហើយបានហើយលោកមក ប្រកាសលេខសិន ប្រកាសលេខប្រិមត្តនិស្សិតចឹងម្សៅខ្ជាយ5កំប៉ុង free ដឹកលេខកណិកានារីអង្គ017 5 5កំប៉ុងដាក់មួយថ្ងៃហើយហើយងាប់បដ ாய் អា មែ ហ្នឹង នឲ្យហូបទាំងអស់ ឬមួយដឹកយកទៅពេទ្យទាំងគូបងខានីកា ចាលោកគ្រូ ទិញម្ដង5កំប៉ុងថាទិញអានេះទិញអានេះនេះព្រីដូងឆានេះទិញអានេះឲ្យទៅរួមអានេះមួយទៅហើយឲ្យគេទិញម្ដង5កំប៉ុងងាប់ដឹកទៅពេទ្យណា ទិញទិញសេសាមីអញមួយកំប៉ុងទិញអានេះមួយកំប៉ុង free ដឹកហ៎ ចា ចា free ដឹកហើយលោក ឬក៏ fiber 2ប្រអប់ឬក៏ fiber 1អានេះ2អញ្ចឹងទៅ free ដឹកចា OK ម្សៅខ្ជាយ2អញ្ចឹងទៅ ចាខ្ញុំនឹកស្មានតែខ្លួនឯងឋានៈធ្លាក់ដុនដាបរហូតទៅដល់មកនិយាយរឿងចឹងចឹងជាមួយនឹងអ្នកមីងកនិកាទៅតែសោះ និយាយរឿងលក់ម្សៅខ្ជាយហ្នឹងមាន អូអូរឿងឃោសនាទេអូនណាអូសុំទោសអូនសុំទោសភ្លេច ចា មិនមិនលក់ឲ្យបានថ្ងៃហ្នឹង ចា លក់បានប្រហែលប្រាប់ផង ចាលោកគ្រូ ចាំបងឲ្យរង្វាន់ អេចាលេខកនិកា017 37 2000លេខលោកគ្រូ07 200 300 បាទ យើងដឹងតាអាហ្នឹងមិនបាច់មើលហងតាក់តងគ្នាអាដងយីមិនដឹងមិន ទៀតទេលោកគ្រូសង ណានិយាយពីរឿង20ឆ្នាំមុនមិនមែនឥឡូវទេ គ្មាន20ឆ្នាំមុនខ្ញុំមានទាន់កើតណា អាចអូចង់40ហើយអ្នកឯងតាក់តងបានតាំងពី14ឆ្នាំហ៎តាំងពីអាយុ14ហើយ ដែរលោកគ្រូខ្ញុំចូលធ្វើការអាយុ8 10ឆ្នាំសោះ អឺតែអញតាក់តងឯងមុនហ្នឹងមកឯងមកចូលធ្វើវិទ្យុអឺ អត់មាន អឺហើយសបត់ហើយសបត់ សម្បត្តិ អើសបត់ឲ្យប្តីឲ្យងាប់មែន យកមកសួរតចេញ អឺតែការលើកដៃមកទៀតមែន ខ្ញុំថា ហេលើកដៃជីយោលើកដៃលើកដៃជីយោ អូបែកញើសឃ្លៀក វាក្តៅរហូតបែកយើឃ្លៀហ្មងអូនណា តែមែនតើណាប្រិយ អូ មិត្ត គាត់ណានិយាយហ្នឹងដល់ថ្នាក់ហ្នឹងអូនណាមើលលើកលើកលើកឲ្យប្រិយមិត្តឃើញទៅលើកដៃអឺ តាមបែកញើសឃ្លៀក លើកដៃអាលើកដៃមែនហ៎ហើយក្លិនអត់ក្លិនអត់ អត់រងហាត់នេះលោក អឺអឺនេះអឺបើចាត់ក្លិនអានេះអត់បានទេណា អត់មានទេគេមានអឺ ឯងតែក្លិនណាឯងក្លិនឯងមានប្តីបានក៏ក៏អត់គ្រាន់ដែរអូមែនមែនទេមែនចង់និយាយថាអាណាគ្រាន់តែបាននៅចិត្តឃ្លៀឯងម្ដងវារត់ចោលឯងបាត់យល់ទេ ចា ស្ត្រីកាលណាក្លិនណាតែប្រុសវាអត់ហ៊ាននិយាយគាត់នៅសុកសុកវាទៅបាត់ ចា ប្រយ័ត្នណាអាហ្នឹងរឿងក្លិនហ្នឹងការពារដោយអី កាពីដែលដោះសាប៊ូទៅ ណៅមែនតែដោះសាប៊ូ អូញ៉ាំ fiber ដើម្បីកម្ចាត់ជាតិពុលចេញពីក្នុងរាងកាយចង់អត់មានធំក្លិនខ្លួនធំក្លិនក្លៀកធំក្លិនមាត់ធំក្លិនពីក្នុងអីទេ ហើយលាបមិនហើយលាបមិន fiber ហើយ ហើយញ៉ាំមុនពេលចូល អើ គេ មិននៅចេញមិនទៅចេញក្លៀកមកអញ្ចឹង តែមានក្លិនឥឡូវបែកញើសហើយមានក្លិនអត់ David វាហត់ក្លិននេះអញហត់វាអាក្រក់មើលតា អត់ទេបាត់ទេ គាត់ឲ្យ គ្រាន់តែឈរតែដឹងឯនេះឃើញឥឡូវ អាឈរប៉ុណ្ណឹងវាអត់ក្លិន អត់ក្លិនហ្នឹងឃើញអត់ តែក្លិនវាកន្លែងផ្សេងវិញបាទ កន្លែងផ្សេងក៏គ្មានដែរក្លិនធម្ម អត់ទេ ជាតិ ក្លិនវាកន្លែងហ្នឹងហើយក្លិនធម្មជាតិហ្នឹង ហ្នឹងហើយក្លិនធម្មជាតិ មិនក្លិនវាឃ្លាតែអញក្លិនវាកន្លែងផ្សេង លោកគ្រូ បរោះដូចចែ ចា គ្រាន់តែដើរឆ្លងកាត់នារីម្នាក់ ដឹងហ្មង វាមានក្លិន ចា ក្លិនចង់ អីដឹងក្លិន ចាំទុកឲ្យប្រយ័ត្នខ្លួនមែននារីចែមិននិយាយអស់ទេណានេះនិយាយអំពីរឿងជីវិតប្រយ័ត្នតាវាបានក្លិនវាតាមចាប់រំលោភនឹងឯងបានងាយងាយពីព្រោះនាងឯងមានចំណងរួចទៅហើយដោយសារក្លិននឹងវាប្រាប់ ចា យល់ហើយ យល់លោកគ្រូ ដូច្នេះបើដឹងតែខ្លួនឯងមនុស្សអញ្ចឹងដាក់សម្ដីអនាម័យឲ្យចិត្តចិត្ត ចា អញ្ចឹងវាអាគាត់ដើរឆ្លងកាត់មានដូចដូចដូចដែលទឹកអូបទឹកអីគេទឹកទឹកអីគេ ទឹក ទឹកអប់ ប្រុសទឹកអប់ទឹកអប់ ចា ទឹកអប់អញ្ចឹងអានេះរឿងពិតដែរមិនមែនចែបោកទេណាណាគេដែលឃើញឯងតិចកើតអារម្មណ៍ឃើញកើតអារម្មណ៍តែកើតអារម្មណ៍វាចេញក្លិនហ្នឹងមកយល់អត់ទេ ចា ជឿអាជឿអត់ចាដែលនិយាយចាចាហ្នឹងទៅសិក្សាមើលទៅអាចទៅសិក្សាមើល ចា ចាមើល expert គេប្រាប់និយាយរឿងនយោបាយច្រើនពេកអត់ប្រយោជន៍ទេងាប់ខ្លួនឯង លក់អីវ៉ាន់វិញ លក់អីវ៉ាន់ លក់អីទៀតចាស់ឡើយ បាទហើយទៅគូចាំតិចតិចចាំលក់ទៀត លក់ខ្លួនម្ដងចា អេលក់ spot ផ្សាយពាណិជ្ជកម្មធានាមកល្បីខ្ញុំប្រម៉ូទឲ្យអ៊ីនអញ្ចឹងដែរចានិយាយទៅ វាដឹងខ្លួនដែរឯងចង់ឲ្យលក់ឲ្យងាប់ក៏គ្មានអាណាទិញដែរ ចឹងដូរលក់ spot ម្ដង គេប្រកាសថានឹងទិញបរោះណាមួយដែលសង្ហាយអញ្ចឹង អូ វិញសំលុយឥឡូវតិចទៀតវាមានរ៉ូបូតដូចបរោះដែលអ្នកឯងត្រូវការមកចង់ឲ្យមានរូបរាងមុខមាត់យ៉ាងម៉េចអីម៉េចម៉េចម៉េចអត់អត់នឹងមានចាំបងមែន អត់ទេកនិកាចេះជួយខ្លួនឯងហើយ អូយ៉ាដូចអានេះដូចអាត្រាំយ៉ាងវិញ បាទ confident ហើយដូចអាត្រាំយ៉ាងឥឡូវវាដូចអាត្រាំយ៉ាង ណែលោកគ្រូ អូមែនទេ បាទលោក ហ៊ានសារភាពហ្មង សារភាពត្រង់ត្រង់ Oh my god Oh my god Jesus Christ I don't believe it គួរឲ្យខ្លាច អូគេគេ តទៀតតទៀតចូលរឿងចង់ឃោសនាទៀតឃោសនាទៀតមួយទៀត ស្មៃសមុទ្របំពេញវីតាមីននៅក្នុងរាងកាយពេលហើយយើងវល់វល់អស់កម្លាំងហេវ តាពីញ៉ាំបាន តាពីញ៉ាំបានហ្មងហើយបើសិនជាអ្នកដែលយូរយូរផឹកម្ដងណាដែលអត់ដែលផឹកស្រាលោកគ្រូអានេះវាជួយថ្លើមវាជួយការពារជាតិពុលក្នុងថ្លើមរបស់យើងសម្រួលថ្លើមមកល្អហ្មងមកកំប៉ុងហ្នឹងតែ22រៀលទេបងប្អូនប្រិមនីស្តាប់ចា បាទមួយទៀតលោកគ្រូ sponsor ធំយើងនេះធនាគារសិនហាន promotion ពិសេសអត់ធ្លាប់មានហ្នឹងគឺអត្រាការប្រាក់តែ 6.5% ក្នុងមួយឆ្នាំហើយគេផ្ដល់ជូនតែ500រថយន្តដំបូងទេអញ្ចឹងបងប្អូនសួរនាំព័ត៌មានបន្ថែមបាន098 222 595គិតពីកម្ចីទិញឡានគិតដល់ធនាគារសិនហានបាទ សិនហាន បាទសិនហាន សិនហាន សិនហាន ណែអូខេលីទិញឡានតែចង់ដឹងថាអាថ្លៃกระดาษនេះกระดาษនោះกระดาษនេះกระดาษនោះ ថ្លៃចេះថ្លៃចុះរួមទៅជាមួយនឹងការប្រាក់ថោកមែនមិនដែលរួមជាមួយរួមនឹងសួរគេឲ្យច្បាស់មានអស់ហ្នឹងអត់ណា សួរនាំ ពេលយើងឃោសនាឲ្យគេមួយ បាទ ប្រាប់គេឲ្យច្បាស់ហ្មងមិនមែនគេចូលទៅអើយថ្លៃกระដាស់នេះ100ដុល្លារกระដាស់មួយសន្លឹកហ្នឹងណា បាទបាទ អឺអាกระដាស់នេះទៅឆែកកន្លែងនេះអឺឆែកឲ្យមានអីខ្លះអាហ្នឹង500ដុល្លារ ឆែក credit យើង អឺឆែក credit យើងណាអូទៅឆែកនេះឆែកនោះហើយអាហ្នឹងនេះអត់បានទេមកឃោសនាមួយ ABC មិនបាច់ទេតែ OK ប្រាប់តាមត្រង់មកមានអី បាទ អឺឲ្យគេដឹងមុនទៅ ថ្លៃឯកសារម៉ានេះម៉ាអញ្ចឹងទៅ ទៅថ្លៃអី យកបានអត់ ណា អត់ ដេវីតឯងបកកែណែមានមិត្តភក្តិក្មេងៗច្រើនឯងនាំម្នាក់ពីរនាក់មកធ្វើការបន្តិចមកអញអញមានអារម្មណ៍ថាដូចចង់អាយុខ្លីមិនទេជាមួយនិយាយមួយនាងនេះ អញ្ចឹងលោកគ្រូខ្ញុំឲ្យចំហជូន ឲ្យធ្វើសពគ្រប់បែបយ៉ាងគេខំធ្វើឲ្យថាអាយុខ្លី ហើយគាត់នៅសំលេងវាគាត់សំលេងដូចយាយបាត់ហើយសំលេងវា ចង់និយាយថា ហើយអត់នៅជាមួយវាយ៉ាងម៉េចគាត់សំលេងវាទេ មុននឹងមីងណាឥឡូវយាយ អឺបើគេបាក់ទឹកចិត្តទៅគេប្រើគេគេធ្វើអីគេធ្វើរហូតសោះហ្នឹងហើយធ្វើឲ្យអត់ខុស ឥឡូវយើងមានវិធីម៉េចគឺឲ្យចេញនៅសំលេងមក បាទអូអញ្ចឹងចាំ កុំឲ្យឃើញរូបរាងវា យកខ្នើយ យី មកមុខ យកអាអាអាស្អីគេអាអាខណ្ឌធម្មអាខណ្ឌធម្មយកមកឲ្យដាក់សំលេងវាមក OK លោកគ្រូ យកអារូបភាពខណ្ឌធម្មអាស្អីគេហៅអីគេ IT អា AI លោកគ្រូ AI យករូប AI យកមកដាក់ឲ្យវានិយាយមកឥឡូវគេធ្វើបានហើយតា ចា អឺគ្រប់ប៉ុស្តិ៍ឥឡូវឈួតអស់ហើយ ហ្នឹងហើយ អឺមិនដឹងអាណាប៉ិនតាមប៉ិនទេ វល់ពេញនឹងអស់ អឺយកអានឹងមកដាក់ជំនួសកានិកា ទៀត អឺបើសិនណាឯងរកក្មេងៗអីមកនិយាយមួយអញដើម្បីឲ្យមានកើតអារម្មណ៍និយាយបន្តិចអញ្ចឹងអញនិយាយទៅ1ម៉ោងបាត់ចង់ម៉ោងជាងម៉ោងកន្លះអញទៅវិញអញទ្រាំលែងបាន គូដើម្បីសេចក្តីសុខស្រីចាស់តិចទៅថៃ អឺអាហ្នឹងឯងនៅបានម៉ោងជាងហ៎អូទីបំផុតសារភាពអាវាទៅរឿងផ្សេងឥឡូវប្រិមិត្តគេទេមកជេរឥឡូវហ្នឹងគិតមកយើង ចាលក់ឲ្យវ៉ាន់ទៀតបើយើងរស់ដោយសាររស់ឲ្យវ៉ាន់ហើយ sport លោកគ្រូ អឺអានេះថ្មីមែនអានេះ ថ្មីមកលពីម៉ាឡេ Sasiminex មាន halal ទៀត Halas ចា Hala មែន halal អាហានេះមិនយ៉ាងហាឡាបងប្អូនអ៊ីស្លាមជួយទិញផងអ្នកមានណាអ្នកមានណាអ្នកក្រមិនបាច់មកឯណាចែខឹងណាប្រាប់ហើយព្រោះនេះរបស់អ្នកមានទេយើងអ្នកក្រញ៉ាំអីដែលធម្មជាតិធម្មជាតិ100%ទៅបានហើយមិនបាច់ប្រើអាហ្នឹងទេណាអានេះសម្រាប់អ្នកដែលគេមានលុយ OK ចាយអត់ត្រូវការពីព្រោះមានមនុស្សដែលទិញអីវ៉ាន់យើងជាច្រើនណាគាត់មិនចង់បានទេគាត់ទិញគាត់ចង់ជួយយើង ចា គ្រាន់តែមកសើមិញចែនិយាយរឿងថាអឺអាលេខ200 300 070 200 300នេះណាសំទុកឲ្យកូនទៅសាលារៀនគ្រាន់តែប៉ុណ្្នឹងមកសើមិញអូហូអីវ៉ាន់ទិញតាមលេខ070 200 300ហ្នឹង បូកបូក មកច្រើន ចា តែអត់ទេណាពុម៉ាណាបើពុម៉ាឯងមិនធូធាកុំទិញបោះចៃបោះចៃថ្លៃណាចៃច្រើននិយាយបញ្ចុះបញ្ចុះថាអ្នកមានភ្លើនឹងមិនមែនទេ ការពិតចាក្រាបបេះដូងក្រាបគោរពមែនតែនប៉ុន្តែសម្ដីចែវាវាធ្វើអញ្ចឹងដើម្បីឲ្យឲ្យវាកាត្រាក់អារម្មណ៍តាហើយក៏មិនចង់ឲ្យអ្នកដែលអត់ដែលក្រនេះត្រដមកជួយអីចែមិនបាច់ទេចែគ្រាន់បើជាងអ្នកឯងក៏មកជួយមិនបាច់ជួយទេបើចង់ជួយយូរយូរញ៉ាំទឹកសណ្ដែកម្ដង ចា មែនតើលោកគ្រូ ទឹកសណ្ដែកនេះ ទឹកស្ដាយ យូរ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 ញ៉ាំម្ដងព្រោះវាថ្លៃ បាទ ពីព្រោះរបស់គេ30ថ្ងៃរបស់ចែ10ថ្ងៃហួសតា7ថ្ងៃយកចេញយកចាក់ចោល បាទ ហឹម តែ ឥឡូវម្ដងដាក់ធ្វើមួយអាទិត្យឬដាក់ធ្វើ3ថ្ងៃ ចា លេងឲ្យស្រស់ស្រស់ម្ដងដើម្បីបានអេមសាយមកនេះទាំងអស់បើមិនភ្លក់មើលតែម្ដងပဲសុំភ្លក់មើលតែម្ដងអ្នកក្រអានឹងញ៉ាំបានតែយូរយូរមកដបដើម្បីរង្វាន់ជីវិតតែប៉ុណ្ណោះក្មេងៗដែលញ៉ាំទឹកសណ្ដែកក្រហមសណ្ដែកក្រហមសណ្ដែកលឿងទឹកល្ពៅទឹកពោតអីពីរបស់ ABC គឺសូមមួយថ្ងៃតែម្ដងព្រោះវាមាននេះស្ករតែតិចទេស្ករតិចតិច ខ្លាំងណាស់មិនស្ករកែច្នៃទេមិនមែន យ៉ាស្ករពិតប្រាកដហើយឆ្ងាញ់ខ្លាំងជាងចុះពីចង្ក្រានទៅទៀតប៉ុន្តែបើក្មេងកូនរបស់យើងញ៉ាំអានឹងហើយនៅតែញ៉ាំអារបស់ដែលធ្លាប់ញ៉ាំទៀតកុំឲ្យវាញ៉ាំឲ្យវាញ៉ាំរបស់ធ្លាប់ញ៉ាំទៅអាបើកំប៉ុងកំប៉ុងឲ្យវាញ៉ាំទៅកុំឲ្យញ៉ាំអានេះបើញ៉ាំអានេះផងញ៉ាំអានោះផង លើសដើម អានឹងងាប់ ណា បាទតែ តែ ជឿតែបញ្ញាបានញ៉ាំហើយលែងនឹក ក្មេងច្រើនគ្នាហើយតាំងពីចៅចៃគ្រប់គ្នាទាំងអស់តែញ៉ាំហ្នឹងឯងឈប់ញ៉ាំអារបស់កំប៉ុងហ្មង មានម៉ួយហ៎លោកគ្រូ អ่า ដល់លើកតិចបងកាលគាត់មានអឺកាលកាលយើងមានរដោះគោហ៎ អឺ បងនៅប៉ោយប៉ែតហ្នឹងគាត់ទិញម្ដង10កេះហើយនឹងស្មៅសមុទ្រនេះ5កំប៉ុង 10កេះអានេះទៅពីចិននេះ10កេះ ទេការជំនាន់ តែ មាន ការការ ទឹកដោះគោ ចរន្តដល់គោលោក កំ គ្រូ បាញ ចាការជំនាន់មានទឹកដោះគោលោកគ្រូ ឯ ចា ងស្មានឯងការរំតែឯងមែន ហឹមហើយដល់ពេលទៅខ្ញុំនិយាយតទៀតលោកគ្រូ ហើយនិយាយចាំយកទៅឲ្យប៉ះវ៉ាញប៉ះហើយដល់អញទៅចេះដល់អាចចេតនាឲ្យឆក់ដៃចេញ ឥឡូវ ចា មក បន្តមកទៀតលោកគ្រូគាត់ថាកូនគាត់តាំងពីទូចថ្ងៃនោះមកដល់ថ្ងៃនេះអត់ញ៉ាំរបស់ផ្អែមទេ អឺហ៎ គឺមិនញ៉ាំហ្មងទៅសាលាមិនបាច់ខាត់ទេលោកគ្រូគឺគេអត់ញ៉ាំហើយគេចាំតតែស្មៅនេះចូលស្តុកមិនទិញទៀត ហ្នឹង ព្រោះអាផ្អែមគឺគេអត់ចេះញ៉ាំហ្មង អាហា ហើយកូននោះសឹកឡងតាន់ហើយឡងក៏ដឺកដឺកហើយឆ្លាតណាស់រៀនជាប់សិលីកមួយ okay ញ៉ាវមករហូតនិយាយទៅចា មិនស្អីវិញពូម៉ា Sky ពូម៉ា Sky នៅ អូ Sky ឥឡូវ សាលា មាន fan ច្រើនណាស់ តេក្វាន់ដូប្រាប់ថាអើយហេអាអាជីលីជីលីអីគេអាជីលី ចេលី ជីលី Spirulina យេ Spirulina ធ្លាប់ញ៉ាំជីលី Spirulina តែឥឡូវរត់ទិញអត់បាន ហ្នឹង អឺដឹង Sky ជាម្ចាស់ជីលី Spirulina រត់ទិញអត់បានគេថាអឺ I myself I want it but I cannot អត់ហើយ វាមកពីមកពីថៃ ហ្នឹង ចា តែតែស្រួល ឬក៏ចូលស្តុកទៀតវាអត់ទាន់រកកន្លែងធ្វើបានណា ព្រោះ ប្រហែលណា ហ្នឹងឆ្ងាញ់ហ៎ អឺអានឹងវាឆ្ងាញ់សម្រាប់ក្មេង ចា ចូលចិត្តហ្មង ចា ហ្នឹងហើយ ពងសួរមួយរោងចក្រ ចានណា ការ៉េនេះ មួយរោងចក្រនោះ ថាធ្វើឲ្យយើងបានអញ្ចឹងអត់ គឺអារោងចក្រនៅកូរ៉េនេះគឺរោងចក្រដែលធំបំផុតរបស់កូរ៉េ អីល្បីណាស់រោងចក្រហ្នឹង ហ្នឹងហើយ និយាយឈ្មោះទៅដល់គេស្គាល់ហ្មង អត់ទេសួរចិត្ត GDP ចា ដឹងច្បាស់ហ្មង ហាជី គ្រប់ប្រទេសទាំងអស់អាភេងដូងឆាក៏ដូចគ្នាដែរសួរចិត្ត GDP អាក្រុមហ៊ុនដែលផលិតឲ្យយើងនឹងក្រុមហ៊ុនស្អី អូអាក្រួយនេះឈ្ងុយណាស់ ល្អលោកគ្រូល្អមែន ដល់ជាងរបស់ថៃ ចា ដល់ជាងរបស់ថៃអានេះមិនមែនអួតទេណាបងប្អូនសួរខ្លួនឯងណាវាមានឈ្មោះរោងចក្រវាហើយសួររោងចក្រហ្នឹងនៅណាវាផលិតអីខ្លះវាធ្វើអីខ្លះបងប្អូនចង់ចង់លក់ដូចចែក៏បានដែរតាក់តងអាក្រុមហ៊ុននោះពីក្រោយណាតាក់តងឲ្យយកមកលក់ទៅ បាទ តែកុំដាក់ឈ្មោះចែបានទេដាក់ឈ្មោះខ្លួនឯង ចាតិចទៅផលិតបានហើយដាក់ដូចគ្នាហើយចោះលក់ ហើយយើងគេតែឃោសនាមែនអត់គេធ្វើអីហ៎ យើងទៅខមមិនណាលោក ទៅ comment អស់ពីអស់ពីអាមេរិកនៅអស់ពីអាមេរិក អស់ហើយ អស់ហើយលោកគ្រូ ស្មើនឹងស្មើនឹងសរុបចុងក្រោយគឺមកសាមិញវាលឺសូព័ត៌មានរឿងអីណាដាច់ជើងអីមួយទៀតហើយណា បាទ អូឥឡូវគេ fake ហើយ Fake ខាងក្រសួងយើង fake ចេញមក វា fake មករហូតតាំងពីដើមមក ចាហើយមិនសម វា fake មករហូតតាំងពីដើមមកវា fake មករហូតតាំងពីដើមមកយល់អត់ តែមានអ្នកជឿអត់ ជឿគេជឿព្រោះអញ្ចឹងហើយបានគេប្រាប់ថាអាពិភពលោកនេះអារដ្ឋមន្ត្រីក្រសួងការបរទេសរបស់វាពិភពលោកគេធ្វើអឺអឺអើអើប៉ុន្តែទីបំផុតគេអត់មានអាចូលខាងយើងសោះហើយនេះសោះអត់ទេពាក្យហ្នឹង ហ្នឹងការពីជាតិលោកគ្រូការពីជាតិ សង្ការពាររបស់របស់អាប្រទេសបាបហ្នឹងណា ចា វានិយាយអញ្ចឹងចេញមកណាព្រោះវាឯងមើលមុខមួយវាអត់សូវឆ្លាតហ្មងនេះវាអត់ដូចមីនាងព្រាយអស់ហ្នឹងទេវាឆ្លាតបន្តិច ថា អើ លោកតុកញញ យល់អត់ទេ ចា វា fake ទាំងអស់តាំងពីចាប់ផ្ដើមមកទើប Sky សួរថាសុំ evidence មកសុំភស្តុតាងមក មកកាមេរ៉ាមក អាកាមេរ៉ាឯងមានមួកទាំងមុខទាំងក្រោយភស្តុតាងនៅណាតែខ្មែរបាញ់ឯងមុន អត់មាន អត់មានភស្តុតាងសូម្បីតែមួយគ្រាប់បែកហ្នឹងឯងជន់ហ្នឹងឯងគ្រាប់បែកអាណាគេអាណាគេយកមកដាក់កាមេរ៉ាឯងក្នុងព្រៃគ្រប់កន្លែងរាប់ម៉ឺនកាមេរ៉ាមិនក៏មិនបង្ហាញគេ fake អត់ចឹងចឹងឥឡូវវា fake អីណាខ្មែរបះបោទូទាំងប្រទេសណា ហើយទៅបះបោណាអាណាឃើញកន្លែងណាជួយប្រាប់អញផងមានតែរូបភាពចាស់តាំងពីចំនួនណាមកយកមកដាក់ឲ្យតែខ្មែរបះបោទូទាំងប្រទេសវាអញ្ចឹងអញ្ចឹងអីប្រទេសគួរឲ្យគួរឲ្យទុគួរឲ្យ គួរ គួរឲ្យចាត់ទុកថាជាមនុស្សអត់ចោះ អត់ ហើយមិនឲ្យអញជេរមែនអញខឹងអាណាហាមិនឲ្យអញជេរអាសាប្រទេសបាមហ្នឹងមានអារម្មណ៍ថាវាវាវា ទុំជាប់ទេលោកគ្រូ ហើយ ចង់តែធ្លាយមក ខំលុបឃ្លីបអញកកោកចោលអូយស្ដាយចំរា ស្ដាយលោកគ្រូ អើយតទៀតត បាទ ហើយយើងចប់យើងសរុប ចាប់រឿង យើងសរុប រឿង យើងសរុបថាធ្វើយ៉ាងម៉េចក៏បានដែរណាខណៈពេលនេះចៃអត់ប្រឆាំងជាមួយអ្នកណាទៀតហើយណាជប់ហើយណាអស់លោកដឹងតែល្អទៅឲ្យតែអស់លោកការពារមិនកុំឲ្យខ្មែរត្រូវអាសត្វនឹងវាមកឈ្លានពានទៅបានហើយណាព្រោះវាមករបៀបសត្វព្រៃសូមជប់ឈ្លានពានខ្មែរទៅ ការពារកុំឲ្យគ្នាព្រោះយើងអត់មាន F16 ទេយើងអត់មានអ្វីទាំងអស់យើងអត់មានអីទេយើងមានតែមានជីវិតហើយនឹងឈាមតែប៉ុណ្ណោះយើងអត់មានអីទេអញ្ចឹងសុខចិត្តលើកដៃសុំចុះចាញ់ណា សូមឲ្យយើង ដោយ ទៅ ឲ្យអ្នកណាក្តីជាបិសាចជាព្រាយឬជាទេវតាក្តីឲ្យតែជួយខ្មែរបាន បើសិនណាវារករឿងមកឈ្លានពានយើងទៀតពីព្រោះវាដាក់ឃើញ drone យើងរងថ្ងៃរាប់រយ drone តែអត់ឃើញរូបភាពសោះតែបើឯងឃើញរូបភាពមិនឯងដឹងថា drone នឹងជារបស់ខ្មែរអញឆ្ងល់ ឆ្ងល់ហ្មង ព្រោះ drone អត់មានយីហោផងហ្នឹង បាទគាត់តែឃើញពីចម្ងាយដឹងហ្មង អឺហើយដល់អញ្ចឹងពេកទៅវាធ្វើឲ្យមានអារម្មណ៍ថាចោះហើយចង់ធ្វើអីក៏បានមែនដោយសារឯងសាច់ដុំធំជាងមែនឯងមាន F16 មែនអូបានតែវាឈឺចាប់មហាឈឺចាប់ប៉ុន្តែឈឺចាប់មិនក៏ត្រូវតែទ្រាំដែរទើបយើងពឹងឲ្យអ្នកណាក៏ដោយណាអញឈប់ជាឯងឯងអញឈប់អីឯងចង់ឯងអាក្រក់ឯងល្អយ៉ាងម៉េចក៏ដោយអញឈប់ហើយអញសុំកាន់ទុកថាអញងាប់បាត់ហើយឥឡូវហ្នឹង OK យកអញ្ចឹង នេះជាចម្លើយ។